ថ្មីថ្មីនេះខ្ញុំបាទបានធ្វើដំណើរមកកាន់មាតុភូមិខ្ញុំបាទបានជួបនឹងក្រុមមន្ត្រីមានអាយុលើសកន្លះសតវត្សមួយក្រុមដែលបាននឹងកំពុងជំរុញចលនាមួយដែលប៉ុនប៉ងតាក់ទាញចិត្តឲ្យប្រជាពលរដ្ឋខ្មែរងាកមកទទួលទានទឹកពេលព្រឹកប្រហៀមដើម្បីព្យាបាលរោគលោកឯកអគ្គរដ្ឋទូតខ្មែរប្រចាំភូមាឆុងទីនដែលជាអ្នកជួយផ្សព្វផ្សាយវិធីប្រើការទទួលទានទឹកក្នុងការព្យាបាលរោគនេះអះអាងថាអាចព្យាបាលបានជំងឺឆានមុខណាស់មនុស្សចាស់ចានសម្បូររោគចានតែទឹកនោមផ្អែមយើងទៅទឹកនោមប្រៃឬមួយលើឈាមឬមួយកើតឬដងបាតអើយចុកដៃចុកជើងឈឺឆ្អឹងឈឺស្អែងឈឺជង្គង់ឈឺអីហ្នឹងបើនិយាយនៅក្នុងសភៅដែលខ្ញុំបានអានហើយហ្នឹងដែលថាកំពុងអនុវត្តដោយជោគជ័យហ្នឹងគឺនៅក្នុងសភៅហ្នឹងគេនិយាយថាជារហូតដល់100មុខណាប៉ុន្តែនិយាយយ៉ាងនេះមកឲ្យថាអួតពេកណាប៉ុន្តែនៅក្នុងដែលសភៅដែលចានឃើញខ្ញុំរាប់ឃើញ38រូបមកសភៅស្ដីពីការព្យាបាលរោគដោយការទទួលទានទឹកដែលភាសាអង់គ្លេសហៅថា water cure នេះឧបាសិកាអាំងប៉ែនបានបកប្រែពីអត្ថបទក្នុងសារព័ត៌មានជាតិម៉ាឡេស៊ីនិពន្ធដោយឈ្មោះលីវអាប៊ុនតាំងពីឆ្នាំ1974មកក្នុងអរម្ភកថាឧបាសិកាអាំងប៉ែនសរសេរថាលោកស្រីបានពិសោធន៍តាមតម្រាដ៏ងាយស្រួលនិងបប្រតិបត្តិតាមហើយគ្មានខាតបង់ប្រកាសផងនេះឃើញថាបានលទ្ធផលគួរជាទីពេញចិត្តអាការៈរោគក្នុងខ្លួនបានធូរស្រាលច្រើនតែឃើញថាបានផលដូច្នេះលោកស្រីកើតចិត្តសទ្ធាជ្រះថ្លាប្រាថ្នាចង់ធ្វើវិភាគទានវិធីព្យាបាលរោគនេះដល់អ្នកផងទាំងពួងទើបយកតម្រានេះបោះពុំជាសុភោតូចចែកជូនដោយអេតគិតថ្លៃលោកស្រីអំពាវនាវថាបើអ្នកណាមានជំងឺអ្វីក្នុងខ្លួនព្យាបាលពុំទាន់ជាសះស្បើយទេក៏បីលបងពិសោធន៍ពិសាទឹកត្រឹម10ថ្ងៃក៏នឹងឃើញលទ្ធផលជាក់ស្ដែងបើពិសាទឹកទៀងទាត់តាមកម្រិតដែលមានចែងក្នុងតម្រាការទទួលទានទឹកពេលព្រឹកប្រហៀមដំបូងមានការលំបាកលេបបន្តិចតែបើយកចិត្តទុកដាក់គង់ប្រព្រឹត្តទៅបានដោយងាយស្រួលលោកច័ន្ទសរមមន្ត្រីនៃរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញដែលជាអ្នកជួយផ្សព្វផ្សាយវិធីប្រើការទទួលទានទឹកមួយរូបទៀតរៀបរាប់ពីវិធីទទួលទានទឹកពេលព្រឹកប្រហៀមប្រាប់ខ្ញុំបាទដូចនេះក្នុងសភៅគេដាក់វិធីព្យាបាលដោយហូបទឹកហើយយើងហូបទឹកហ្នឹងទី1យើងហូបពេលម៉ោង5ព្រឹកហ្នឹងគឺមុនយើងខ្វល់មាត់ទី2អត់តន់លុបមុខពេលដែលយើងហូបទឹកទៀតយើងដូចជាយើងដាក់ទឹកពីល្ងាចឲ្យបាន3ដបហ្នឹងបាទ3ដបហ្នឹងគឺយើងភ្ញាក់ឡើងម៉ោង5ហ្នឹងគឺយើងហូប2ដបហូប2ដបហើយយើងដើរចុះដើរឡើងលើដៃលើជើងឲ្យបាន20នាទីហើយបាន20នាទីអញ្ចឹងហើយយើងមកហូបម្ដងទៀតហូបម្ដងទៀតយើងអង្គុយធ្វើជាសមាធិឲ្យបាន2-3នាទីបាទគួយដើម្បីយើងដកសំហើមយកឲ្យវែងឲ្យទឹកនឹងវាហូរចូលទៅក្នុងរាងកាយរបស់យើងហើយបើយើងមិនទាន់បានបត់ជើងតូចបត់ជើងធំគេហាមហូបចំណីដល់តែពេលយើងបានបត់ជើងតូចបត់ជើងធំអីហើយបានយើងហូបអីក៏បានដែរលោកច័ន្ទសរមដែលបច្ចុប្បន្នលោកមានអាយុ55ឆ្នាំហើយនោះប្រាប់ខ្ញុំថាតាំងពីលោកអាយុ28ឆ្នាំលោកមានជំងឺវិលមុខតាំងពីឆ្នាំ2004មកលោកមានជំងឺលើសឈាមហើយកាលពីមុនលោកខ្យល់ចាប់ពី3ទៅ4ដងក្នុងមួយខែហើយលោកតែងតែចុកដៃចុកជើងនិងនោមពេលយប់ច្រើនដងលើដល់ខ្ញុំហូបទឹកនេះបាត់ដើមមុនគេទៅគឺបាត់វល់មុខទី2ខ្ញុំបាត់ខ្យល់ចាប់ទី3បាត់ចុកដៃចុកជើងទី4ខ្ញុំបាត់លើឈាមហើយខ្ញុំបាត់ដាសាយក៏ខ្ញុំបាត់
ដែលយើងដកពីសោតមកឃើញនេះចាក់ផ្សាយនៅរដូវបាទទៀតរដូវបាទនឹងកើតពីឆ្នាំ95ដល់មកខ្ញុំហូបទឹកនឹងបាន4ខែជាងរដូវបាទខ្លួនវិញលោកឈុងទីនបច្ចុប្បន្នជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំភូមាអធិប្បាយបញ្ជាក់ប្រាប់ចម្បាពីវិធីព្យាបាលរោគដោយការទទួលទានទឹកដូចនេះដើម្បីឲ្យអនុវត្តការផឹកទឹកបានជោគជ័យគឺទី1យកទឹកត្រជាក់ដែលអត់មានរោគបានន័យថាទឹកដែលអាចទទួលទានបានបើនៅក្នុងខាងរដ្ឋកោទឹកនេះគាត់ថារូបវិន័យគាត់បានផឹកបានដែរហើយដំណែឯកសុនច័ន្ទគាត់និយាយថារូបវិន័យគាត់សំណៃដែលគាត់នៅធ្វើទឹកសំណៃសម្រាប់គាត់គង់ពីជនវិញទូទាំងភ្នំពេញគឺទឹកល្អបំផុតរហូតដល់នៅកណ្ដាលគួរគេពិនិត្យរាល់ខែគេថាយើងជាប់សំដៅពិភពលោកល្អមានគ្រប់ជីវជាតិក្នុងនោះទាំងអស់យើងក្រោកពីទទួលទានដំណេកខ្លះក្រោកម៉ោង4ដល់ម៉ោង5ម៉ោង5យើងមិនគិតថាម៉ោងម៉ានទេក្រោកហើយដបដែលយើងរសាទឹកទុកពីល្ងាចគឺថាដាក់ចំជើងក្រែហ្នឹងឬក៏ក្បាលទៅលេងតុបក្បែរក្រែយើងហ្នឹងជាមធ្យមគឺ1លីត្រចាប់ដើមដំបូងបើអ្នកណាផឹកបានច្រើនកាន់តែល្អបាទខ្ញុំអនុវត្តផ្ទាល់គឺ1លីត្រកន្លះគឺយើងដបកន្លះលីត្រហ្នឹងគេរំលាយពី3យើងមកដបអាលីយ៉ុងមកគេណាខ្ញុំទទួលទានតែទឹកហ្នឹងគឺចាប់ពី4កន្លះទៅអូតើ4:45អី5 10នាទីអស់ហើយ3ដបហ្នឹងមុនបើមុនដបថ្មីមុនអីទាំងអស់គឺចុះទាំងផឹកទាំងអល់មកគេថាទទួលទានទឹកទាំងអល់មកអាហ្នឹងវាជាបាលទទួលទានវាទៅផឹកម្ដងតិចម្ដងតិចកុំបខំអ្នកខ្លះថាផឹកតែម្ដងប្អូនទៅវិញក៏មានដែរប៉ុន្តែអាហ្នឹងវាទីសងអ្នកណាវាត្រូវទេណាមិនត្រូវស្រមមិនបានក៏ពិបាកដែរព្រោះអានេះជាការតស៊ូមួយដើម្បីលៀបឆ្នាំព្រោះឆ្នាំបើនិយាយពីទូទៅឆ្នាំក៏មិនដែរឆ្នាំណាផ្អែមលោតណាទទួលទានទឹកយើងគឺចឹងអ្នកខ្លះដាក់ទៅកបទៅតែទទួលខ្ញុំដំបងយ៉ាប់ដែរមកដបដំបងដល់ជាក្រុមមកព្រឹកពីព្រឹកយូរទៅឥឡូវខ្ញុំ3ដបធម្មតាទទួលទានហើយនឹងអ្នកខ្លះដំបងគឺថាចាប់រីអត់ធូជូរពីព្រោះពោះវាយើង8ម៉ែដល់មានតូចទឹកវាទៅរត់តាំងវានឹងលហោទៅយើងសម្អាតពីផ្ទះឲ្យចូលពោះវាយបាត់យើងមកផ្លែន3 4ដងណាបាត់យើងធំហ្នឹងដល់ក្រោយមកវាស៊ំទៅឥឡូវបាត់យើងតែម្ដងម្ដងហើយអត់ធ្ងន់ពោះទៀតអត់ដឹងថាមានទឹកនឹងពោះផងមកលីកន្លះនឹងទូទៀតអស់ហើយវិធីដែលត្រូវហាត់ប្រាណហាត់ប្រាណតាមរូបភាពធ្វើមិនក៏ធ្វើបានសូមឲ្យនៅផឹកឲ្យនឹងគួយស្ងៀមណាគាត់ដៃគាត់ជួយស្វែងស្ដាំឬក៏ដើរដើរទៅមុខដើរទៅក្រោយសំខាន់ណាស់ដើរទៅក្រោយមានប្រយោជន៍ជំនួសយើងដើរទៅមុខតែមិនចង់ធ្វើប្រតិបត្តិទៀតដល់ក្រោយមកខ្ញុំនិយាយប្រាប់ដល់ផលក្រោយទៀតរបស់ស្អីផលក្រោយនេះវានេះជួយសម្រាប់សរសៃខ្ញុំអ្នកជាប់សរសៃចង្កេះឆ្លោះឆ្នាំ4-5ឆ្នាំដល់មកទទួលទានទឹកនឹងហាត់ប្រាណដើរទៅមុខទៅក្រោយនឹងឥឡូវខ្លួនជាជាងមួយឆ្នាំនេះខ្ញុំភ្លេចឆ្នាំពេលបារហើយ9ថាលៀបអាឆ្នាំលើឈាមលើអីលើលែងលៀបអីអស់បាទដល់ពេលវេលាអស់ត្រឹមនេះខ្ញុំបាទសូមលើកយកការបកស្រាយរបស់គ្រូពេទ្យស្ដីពីការប្រាទឹកជាក្នុងការព្យាបាលជំងឺនេះមកជម្រាបនៅគ្រាក្រោយសម្រាប់ពេលនេះខ្ញុំបាទសានសុវិតសូមជម្រាបលាសពថ្ងៃនេះតម្រូវការទឹកស្អាតនិងមានសុវត្ថិភាពគឺមានសារៈសំខាន់ជាងអ្វីអ្វីទាំងអស់តម្រូវការនេះមិនមែនសម្រាប់តែយើងទេប៉ុន្តែសំខាន់ជាងនេះទៅទៀតគឺសម្រាប់អ្នកចំនួនក្រោយរបស់យើងទឹកស្អាតនិងមានសុវត្ថិភាពមានន័យថាទឹកដែលមិនត្រឹមតែមានឲ្យជារសឆ្ងាញ់នោះទេតែជាទឹកដែលគ្មានបាក់តេរីបង្កគ្រោះថ្នាក់មានជាតិនិងប៉ារ៉ាស៊ីតតើនៅក្នុងពិភពលោកដែលពោរពេញទៅដោយជាតិពុលដូចសពថ្ងៃនេះយើងគួរធ្វើយ៉ាងណាទើបអាចទទួលបានទឹកស្អាតនិងមានសុវត្ថិភាពសូមណែនាំនៅម៉ាស៊ីន BioPure Ultra
ដែលមានការរចនាថ្មីស្រឡាទាំងស្អាតប្រណិតទំនើបនិងទាន់សម័យវាមានលក្ខណៈសម្បត្តិយ៉ាងពិសេសក្នុងការធ្វើឲ្យទឹកតាមរ៉ូប៊ីណេមានសភាពស្អាតនិងសុវត្ថិភាពដើម្បីឲ្យសុខភាពល្អធានាបានថាទឹកគ្រប់កែវដែលគ្រួសាររបស់លោកអ្នកពិសាជាទឹកដែលស្អាតនិងមានសុវត្ថិភាពខ្ពស់ប្រព័ន្ធចម្រោះពិសេស4ដំណាក់កាលរបស់យើងធានាឲ្យទឹកពិសារបស់លោកអ្នកស្អាតល្អនិងគ្មានគ្រោះថ្នាក់ជំហានទី1តម្រងស៊ីឌីមិនកម្ចាត់ល្បាយកករដែលមានទំហំតូចប៉ុន1មីក្រូជំហានទី2តម្រងជាតិកាបូនសរីរាង្គកម្ចាត់ជាតិខ្លរនិងសារជាតិគីមីគ្រោះថ្នាក់ផ្សេងៗទៀតជំហានទី3តម្រងព្រះជីលីកា UF កម្ចាត់ពពុះល្បាយដល់ទុយល្អិននិងធាតុដែលកាន់តែទុយថែមទៀតដូចជាបាក់តេរីនៅទីចុងក្រោយជំហានទី4តម្រងកាបូនសរីរាង្គចម្រាញ់ទឹកល្អនិងផ្ដល់នៅឲ្យជារូបកាយឆ្នាំពិសាបាយអូព្យូអ៊ុលត្រាអាចផលិតបាននៅទឹកឆ្ងាញ់ពិសាស្អាតល្អនិងមានសុវត្ថិភាពសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់ក្រុមគ្រួសារទាំងមូលម៉ាស៊ីនបាយអូព្យូអ៊ុលត្រាមិនត្រូវការប្រាក់អគ្គិសនីឡើយលោកអ្នកអាចសន្សំសំចៃលុយកាក់សន្សំសំចៃអគ្គិសនីហើយលោកអ្នកមិនមានបញ្ហាខ្វះទឹកស្អាតពិសានោះទេ Elken Bay Opchu Ultra គឺជាដំណោះស្រាយទឹកស្អាតនិងមានសុវត្ថិភាពល្អបំផុតការធានានឹងការអាងពីគុណភាព Ultra ត្រូវបានធ្វើឡើងដោយអ្នកជំនាញផ្នែកទឹកនិងផ្នែកអាហារូបត្ថម្ភលោក Michael Robert Long ថ្មីថ្មីនេះម៉ាស៊ីន Bay Opchu ត្រូវបានទទួលស្គាល់ជាអន្តរជាតិដោយទទួលបានពានរង្វាន់ដ៏អស្ចារ្យចំនួន2គឺពានរង្វាន់ Frost & Sullivanការទទួលបានពានរង្វាន់នេះបានធ្វើឲ្យម៉ាស៊ីន Bay Opchu ស្ថិតក្នុងលំដាប់កំពូលចំនួន 1% នៃផលិតផលនិងក្រុមហ៊ុនដែលប្រតិបត្តិការល្អជាងគេក្នុងពិភពលោក Bay Opchu គឺជាស្លាកសញ្ញាដែលទទួលបានជោគជ័យនិងត្រូវបានទទួលស្គាល់ជាអន្តរជាតិម៉ាស៊ីន Bay Opchu របស់ក្រុមហ៊ុន Elken មានមោទនភាពជាសមាជិកនៃសមាគមគុណភាពទឹក Water Quality Association ម៉ាស៊ីន Bay Opchu Ultra របស់ក្រុមហ៊ុន Elken គឺជាចំណាយសម្រាប់ទឹកស្អាតនិងមានសុវត្ថិភាពដែលមានឲ្យជារសឆ្ងាញ់ពិសា Thank you.